ចាសសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតាំងតេនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីក្នុងនេះដែរនីកីមាននត្តបុត្រព័ត៌មានខ្លីមួយខ្ញុំបាទជំរាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់ខលសានេះមានចំណងជើងថាដេនីខ្វាន់បង្ហោះសារមួយឃ្លានេះធ្វើឲ្យហ្វេនហ្វេនពេញចិត្តស្ដុកតែម្ដងចាសចាំមុននឹងចេះដល់ខលសាព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe គ្រប់គੁੰងឡើងនឹងសៀមម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពីឆាណែលរបស់នាងខ្ញុំផងដែរចា៎ចាប់ខ្ញុំពេញតារាសម្ដែងសិចស៊ីដេនីខ្វាន់សាច់សល្អខ្ចីកាន់តែមានជីវិតហៃសោននិងប្រើប្រាស់ជីវិតយ៉ាងមានក្តីសុខបន្ទាប់ពីទទួលបានចា៎ភាពជោគជ័យលើមុខជំនួញផ្ទាល់ខ្លួនដែលបានមកពីការខិតខំប្រឹងប្រែងកម្លាំងមកចិត្តទៅធ្វើឲ្យជីវិតមួយនេះ កាន់តែល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃផងដែរចាចំណែកលາຍការ២ពេលថ្មីៗនេះតារាស្រីស្រស់រូបនេះតើតែបង្ហាញផ្ទះឈើដល់ប្រណិតរបស់នាងយ៉ាង thom សកមស្កៃនៅខេត្តចាជាក់ស្ដែងការពីម្សិលមិញចាអ្នកនាងក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook ចាយ៉ាងខ្លីតែក្តៅផ្ទើដោយ ជាអត្តន័យបំផុតចាដេនីខ្វាន់បានបង្ហោសាថាចាកុំជឿចាក្រ োন តែគ្រូទាយមើលខ្សែបាត់ដៃណែចាហើយទាយថាណែមានអនាគតល្អនោះអីចាប្រមមនុស្សពីកាដៃកនៅមានអនាគតល្អចូលធ្វើអ្វីចាមួយដោយជឿជាក់លើខ្លួនឯងមិនមែនសំដីណែដតៃនោះទេចា ជាភ្លឹមនោះក៏មានបងប្អូនចា៎ជាច្រើនបានបងហាងការពេញចិត្តយ៉ាងខ្លាំងបន្តពីបានឃើញសារដែរចាអ្នកនាងបានបងហោះលើបណ្ដាញសង្គម Facebook ដែលពពុះពេញទៅដោយអត្តន័យបែបនេះចាចាឃើញថាអត្តបតខ្លឹមសារព័ត៌មានក្រោយនាងខ្ញុំបានជម្រាបជូនសូមមេត្តាត្រឹមនឹងសូមអរគុណសូមជម្រាបលា